យើងជាគ្រូយើងធ្វើអ្វីមួយយើងត្រូវធ្វើឲ្យច្រើនជាងយើងនិយាយជាពិសេសនៅក្នុងមនោវិជ្ជាគាថាយើងសែបសូត្រយ៉ាងច្រើនឥតគណនាណាសឹងតែពេលខ្លះយើងមិនចាំថាប្រមាណមេទេឲ្យតែក្នុងចិត្តរបស់យើងចេះនៅមនោវិជ្ជាគាថាទាំងឡាយធ្លាប់ប្រើនៅតាមរបៀបតាមរបៀនទៅពេលធ្វើកិច្ចណាយើងសំយោគយកមកដាក់ឲ្យត្រូវតាមកិច្ចនីមួយៗហើយនេះដូចជាយ័ន្តនេះចឹងយើងត្រូវសូត្របរិកម្មដូចជាធ្វើកិច្ចធ្វើស្នេហ៍អញ្ចឹងណាដូចតងខាបហៅអញ្ចឹងមិនមែនត្រឹមតែអភិសេកប្រសិទ្ធិតែមួយយ៉ាងទេយើងត្រូវប្រើនិមន្តវិជ្ជាគាថារបស់យើងនឹងសែបសូត្រតងខាបហៅណាដួងកែវបើមានរូបយើងត្រូវហៅនៅដួងវិញ្ញាណនៃតួនៃរូបនោះលេខយន្តអាគមគាថាអក្រាណាគុណនាងទាំងឡាយទេជះរិទ្ធីអីទាំងអស់នេះបារមីក្តីនេះតួអង្គក្តីនេះគុណពុទ្ធនេះនាមគុណក្តីយើងត្រូវសែបសូត្រឲ្យបានគ្រប់ជ្រុងជ្រោយណាទឹកអប់លង្គោនេះណាយើងប្រសិទ្ធិសើមទៀតណាទឹកអប់ច្រើនហើយចឹងហើយកូនចៅឃើញនៅក្នុងនោះក៏មានសមាជិកគេដែរនេះឃើញមើលមិនឃើញទេនៅក្នុងនេះណាហើយកូនចៅណាសត្វតអ្នកស័កយ័ន្តនេះកម្ពូអ្នកស័កណានេះស័កណាកូនចៅណាងោលឆ្លាក់យូរហើយក្លឹម7ណាសឹកក្លឹម7កូនចៅអ្នកមានរិទ្ធមានដេជះលោកគ្រូសែបសូប្រមុនគុណងាថាឲ្យបដិសន្ធិគង់នៅស្ថិតនៅនៅលេខយន្តអាគមគេថាអក្រាសិទ្ធិស្វាហៈហ្នឹងណាចឹងហើយកូនចៅណោះមិនតិចទេណោះណោះឃើញទេកុមារទេពនោះច្រើនណាស់នេះឃើញទេគេសុទ្ធតែអ្នកលេងនេះឃើញទេកុមារទេពគ្រូប្រមាណមើលរាប់ភ្លេចនៅលើក្បាលគ្រូនេះទាំងច្រើនរៀបសិទ្ធិរ៉ាគឺគ្រូចូលចិត្តណាស់នៅណោះតួអង្គណោះណាអស់លោកមានរិទ្ធមានដេជះចឹងហើយនេះណាដាស់យ័ន្តហើយយ័ន្តនេះមានឫទ្ធានុភាពជួយខាងរស់ស៊ីលក់ដូរឲ្យណាចម្រុងចម្រើនជួយរក្សាការពារទ្រព្យជួយឲ្យម្ចាស់មានលៀបមានជ័យជួយជាការពារជួយคุ้មគ្រងថែអាសាជួយយកអាសាជួយមើលថែនិយាយទៅជំនួយការដល់ស្មោះត្រង់បំផុតណាអត់មានអីទេក្រៅពីស្ករក្របធូបមរស័យណាទឹកមួយកូនកែវឬក៏អីចឹងទៅសែបសូត្រមុនគុណគេថាក្រាបណាហៅណាឲ្យមកជួយយកណាយន់ទូចស្រួលដាក់តាមខ្លួនណាជាពិសេសអ្នករស់ស៊ីចិត្តឆ្ងាយជួញដូរអ្នកទីផ្សារ marketing ទាំងឡាយហ្នឹងណាទទួលយកបានណាហើយចង់បានណាណាសិទ្ធិនុពីម្សិលគ្រូដាស់អាគមសែបនៅមុនស្នេហ៍សែបឡើងមុខឡើងក្រហមងឺណាគឺមុនសារកាក្នុងស្ដេចសារកាញីឈ្មោះថ្ងៃនេះគឺសែបនៅមុនមេតាមហានិយមណាដោយសេចក្តីសុខមគីមង្គលសុខមង្គលពមង្គលកើតមានដល់ដោយលេខយន្តគុំគេថាអក្រានីមហាទេពកុមារទ្រង់រិទ្ធដែលមានឫទ្ធិទេជះបារមីបកែស័ក្តិសិទ្ធិខាងអភិហាមហាមេតាមហានិយមជួយយកអាសាជាទីប្រឹក្សាណាមង្គលមិនមែនទីប្រឹក្សាស្នេហ៍តែពេលខ្លះជួយយកអាសារៀបដូចជាកូនបង្កើតយើងចាត់ទុករក្សាទៅហើយយើងរៀនគ្រប់ទៅរបស់ហ្នឹងណាបលងបើឃើញអីចឹងឃើញយកទៅផ្ទះឲ្យកូនយើងអង្គុយនិយាយម្នាក់ឯងនិយាយលេងម្នាក់ឯងលេងអីសោចកាកាយកុំភីកុំភ័ន្តណាអីទេទៅឃើញហើយដឹងច្បាស់យ័ន្តហ្នឹងគឺយ័ន្តដែលបោះច្រើនដងឥឡូវទៀតហើយណាគ្រូបោះម្ដងទៀតហើយគ្រូធ្វើម្ដងទៀតហើយក៏បានសែបសូត្រមុនអាគមគេថាក្រាដែរងអស់ទៀតហើយណាចេះឲ្យនៅប្រឹមអើយនៅនោះទៀតណាកូនចៅណាគឺនេះកុមារទេពនៅក្នុងនោះណានេះនេះឃើញនេះនេះលបងធំគេនេះនៅនឹងនៅនឹងឯងណានឹងកាន់លុយនឹងនៅនឹងកុមារទេពមានឫទ្ធានុភាពកែអស្ចារ្យតែម្ដងណាគេកាន់ថងកាន់លុយគេនឹងណាណានេះគេមានរូបរូបនៅក្នុងហ្នឹងណាអារូបមួយនឹងនៅនឹងបើថតច្បាស់ឲ្យយប់ណាគេកាន់ថងលុយកុមារទេពរបស់នេះឃើញនៅក្នុងគេកាន់ថងលុយគេនឹងស្លាក់យូរហើយនេះនៅជាបរិវារហ្នឹងហើយចាប់ច្រើនណាអូថ្ងៃនឹងរវល់សូត្រខាបសូត្រប្រមូលគុំជុបជុំមកជានាបានគ្នាក៏ដោតសូត្រដាស់លេខយន្តអាគមគេថាក្រាយន្តតាំងក៏សូត្រស្អីក៏សូត្រទឹកមុនក៏សូត្រដាស់តែនេះណា សទ្ធីរហូតណាមិនមែនលេងនេះទឹកមុនណាដាស់សពជានិច្ចហើយអ្នកធ្វើស្នេហ៍ធៀមណាធ្វើមិនទេប៉ុណ្្នឹងហើយណាជូនពរជោគជ័យជោគជ័យជោគជ័យណាមើលហើយវិស័យយក